អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយនឹងថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលអាចរកលុយបានគ្រាន់តែពុកម៉ែបងប្អូនទាំងគ្នាណែនាំសមាជិកនឹងអាចរកលុយបានហើយកម្មវិធីនោះវាដូចនឹងកម្មវិធីថ្នោតដែរតែវាវាមានភាពងាយស្រួលជាងកម្មវិធីថ្នោតអញ្ចឹងណាតែវាបានលុយតិចទេតែយើងបើសិនយើងណែនាំបានច្រើនទៅគឺវាបានច្រើនតាមនឹងហើយកម្មវិធីនោះយើងអាចបើកតាមរយៈ Wing បានដូចនឹងកម្មវិធីថ្នោតដែរអញ្ចឹងណាតើឥឡូវកុំឲ្យខាត់ពេលយូរចូលកាន់ Play Store របស់គ្នាហ្នឹងហើយឥឡូវចូលកាន់ Play Store វាពាក្យតាមខ្ញុំមកហ្នឹងហើយពាក្យ V ខ្មែរហ្នឹងហើយពាក្យ V តែប៉ុណ្្នឹងក៏វាចេញនៅខាងលើនេះដែរហ្នឹងហើយអញ្ចឹងចុចចូលវាទៅហ្នឹងហើយគឺវានៅខាងលើនេះចុចចូលទៅហ្នឹងហើយបើសិនពុកម៉ែបងប្អូនទាំងគ្នាអត់បានដំឡើងឬក៏ download ទេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចចូលទៅ download នៅក្នុង Play Store បានឬក៏អាចdownload នៅក្រោម description ខ្ញុំក៏បានដែរអញ្ចឹងខ្ញុំដាក់link ឲ្យ down ហើយនិយាយទៅខ្ញុំនឹងដាក់លេខ code របស់ខ្ញុំនៅក្រោម description របស់ខ្ញុំហ្នឹងហើយឥឡូវចុចចូលបើកទៅហ្នឹងហើយអូខេអញ្ចឹងខ្ញុំសូមប្រាប់តិចពេលចូលមកដល់ដំបងហ្នឹងគឺយើងអត់ទាន់អាចចូលដល់ហ្នឹងឯងហ្នឹងហើយពេលចូលដល់ដំបងហ្នឹងគឺយើងចូលដល់ទម្រង់មួយនេះចូលដល់ទម្រង់មួយហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាត្រូវតម្រូវឲ្យដាក់លេខទូរស័ព្ទប្រើរងថ្ងៃហ្នឹងហ្នឹងហើយដាក់លេខទូរស័ព្ទយើងប្រើរងថ្ងៃទៅយើងចង់ដាក់0មុនក៏ដាក់0ក៏បានដែរក៏មិនបាច់ដាក់0ក៏បានដែរអត់អីទេហ្នឹងហើយនៅពេលដែលដាក់ហើយដាក់លេខយើងប្រើរងថ្ងៃហ្នឹងហើយដាក់នៅកន្លែងនេះខ្ញុំគូឆ្នោតឆ្នោតហ្នឹងហើយយើងដាក់យើងចុចកន្លែង login នេះនៅពេល login គឺយើងមកចូលទម្រង់មួយនេះហើយអញ្ចឹងចូលទម្រង់មួយហ្នឹងគឺគេឲ្យតម្រូវពុកម៉ែបងប្អូនអ្នកគ្នាវិលលេខ code 6ខ្ទង់ចូលនៅក្នុងក្លោននេះចូលក្នុងក្លោននេះខ្ញុំនេះហ្នឹង6ខ្ទង់ខွာនេះទៅគឺសារខាងសារគេតម្លាក់មកហើយហ្នឹងតម្លាក់មកហើយគឺលូតដល់តម្រងមួយនេះមួយទៀតចឹងក្លោននេះបើសិនជាពុកម៉ែបងប្អូនតោះគ្នានេះយកលេខ code ខ្ញុំមកដាក់ក្លោនហ្នឹងមកអាលេខ code ដែលនៅក្លោននេះតែមើលខ្ញុំប្រាប់នឹងកន្លែងហ្នឹងគឺកន្លែងដាក់លេខកូដចាំតិចទេខ្ញុំថយទៅរកកន្លែងលេខកូដវិញនេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចចាំយកលេខកូដខ្ញុំនៅក្រោម description របស់ខ្ញុំលេខកូដនេះ0044ខ្ទង់3317ហ្នឹងហើយអញ្ចឹងយកលេខកូដហ្នឹងទៅដាក់ទៅហ្នឹងហើយចឹងគឺកម្មវិធីនេះគ្រាន់តែលក្ខណៈថាឲ្យពុកម៉ែបងប្អូនទាំងគ្នាណែនាំសមាជិកនឹងទទួលបានលុយអត់ច្រើនទេនៅក្នុងម្នាក់ទទួលបានតែ400រៀលទេហ្នឹងហើយវានិយាយទៅគឺវាលក្ខណៈថាយើងគិតថាវាថោកថាលុយថោកចឹងណាវាអត់ស្អីដោយកម្មវិធីថ្នោតកម្មវិធីថ្នោតគេតម្រូវឲ្យយើងណែនាំសមាជិកខឲ្យយើងមើលព័ត៌មានcomment ឬក៏ share ទៀតអញ្ចឹងវ
វាបានច្រើននេះកម្មវិធីនេះគឺគេអត់ឲ្យតម្រូវយើងធ្វើអីច្រើនទេគេតម្រូវឲ្យពុកម៉ែបងប្អូនអ្នកគ្នាគាត់ណែនាំសមាជិកទៅគឺនឹងទទួលបានលុយនៅកន្លែងនេះហើយអញ្ចឹងគឺវាមានភាពងាយស្រួលតែប៉ុណ្ណឹងទេក្រៅហ្នឹងគឺយើងអត់អាចធ្វើអីយីទៅអានេះគាត់លក្ខណៈថាកម្មវិធីនេះកម្មវិធីខ្មែរសម្រាប់លើកស្ទួយវិស័យម៉ូតូឌុបឬក៏តុកតុកអីវ៉ាន់នៅក្នុងនឹងអញ្ចឹងណាគឺវាមានតែប៉ុណ្ណឹងទេអញ្ចឹងតែយើងអាចណែនាំសមាជិកឬក៏ដែលអ្នកដែលយើងស្គាល់ហ្នឹងអាចមកលេងកម្មវិធីហ្នឹងទៅណែនាំតតគ្នាទៅគឺយើងទទួលបានលុយហីហ្នឹងហើយអញ្ចឹងគឺកម្មវិធីនេះគឺវាអត់រញ៉េរញ៉ៃទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាគិតថាកម្មវិធីនេះល្អ complete យកលេខកូដខ្ញុំទៅដាក់ឬក៏លេខកូដដែលនិយាយទៅលេខកូដដែលមានស្រាប់ហ្នឹងលេខកូដអ្នកផ្សេងក៏បានដែរមិនបាច់ចាំលេខកូដខ្ញុំហីហ្នឹងហើយអាចយកទៅដាក់ទឹកនៅកន្លែងហ្នឹងទៅគឺនឹងទទួលបាននេះហើយលុយហើយអញ្ចឹងគឺវីដេអូនេះមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាគាត់ថាចូលចិត្តវីដេអូនេះ complete ជួយ like ហើយ subscribe ដាស់ញ៉ាក់នឹងដើម្បីទូបានវីដេអូជារៀងរាល់ថ្ងៃបាទសូមអរគុណច្រើន